ជម្រាបសួរលោកលោកស្រីលោកគ្រូអ្នកគ្រូកងវិលនិងគ្រីបរិស័ទទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីស្រឡាញ់តើលោកអ្នកដឹងទេថានៅចុងឆ្នាំ2024នេះនឹងមានព្រឹត្តិការណ៍អ្វីកើតឡើងនៅលើទឹកដីខេត្តបន្ទាយមានជ័យនោះគឺព្រឹត្តិការណ៍មហាស្របនៅឯនៃក្នុងស្រឡាញ់ដែលត្រូវចំណាយថវិកាយ៉ាងច្រើនសន្ធឹកសន្ធាប់ដើម្បីដំណើរការកម្មវិធីនេះទៅបាននេះខ្ញុំសូមនាំលោកលោកស្រីលោកគ្រូអ្នកគ្រូកងវិលនិងគ្រីបរិស័ទទាំងអស់មកជួបជាមួយនឹងគណៈកម្មការហិរញ្ញវត្ថុនៃកម្មវិធីតសោមជម្រាបសួរដល់លោកគ្រូជម្រាបសួរខ្ញុំឈ្មោះលីសារ៉នជាប្រធានគណៈកម្មការហិរញ្ញវត្ថុជម្រាបសួរខ្ញុំឈ្មោះសាយ័នជាហិរញ្ញិកនៃគណៈកម្មការហិរញ្ញវត្ថុជម្រាបសួរខ្ញុំបាទឈ្មោះហ៊ានពិភពតួនាទីជាមេឡាករនៃគណៈកម្មការហិរញ្ញវត្ថុជម្រាបសួរខ្ញុំឈ្មោះសមិតជាសមាជិកបាទជម្រាបសួរខ្ញុំហ៊ានភិរមជាសមាជិកចាសសូមអរគុណដល់លោកគ្រូហើយជាបន្តទៀតនេះខ្ញុំសូមសួរទៅកាន់លោកគ្រូថាតើក្នុងនាមជាគណៈកម្មការហិរញ្ញវត្ថុមហោស្រពនៅឯនៃក្រីស្រឡាញ់តើមានវិធីសាស្ត្រអ្វីខ្លះដើម្បីរកថវិកាក្នុងការដំណើរការកម្មវិធីនេះទៅបានបាទជម្រាបសួរហើយខ្ញុំឈ្មោះសាយ័នហើយក្នុងនាមជាហិរញ្ញិកក៏ដូចជាតំណាងឲ្យគណៈកម្មការហិរញ្ញវត្ថុហើយយើងសូមជម្រាបដល់លោកអ្នកបងប្អូនលោកគ្រូអ្នកគ្រូទាំងអស់ឲ្យបានជ្រាបថានៅឆ្នាំ2024នៃចុងឆ្នាំឆ្នាំនេះគឺយើងមានកម្មវិធី Noel ក្តីស្រឡាញ់យ៉ាងធំនៅក្នុងខេត្តបន្ទាយមានជ័យហើយកម្មវិធីនេះយើងមានអ្នកដែលជួយរៀបចំកម្មវិធីហើយនឹងផ្តល់ថវិកាឲ្យយើងមួយចំនួនតែដោយសារកម្មវិធីនេះវាធំដូច្នេះយើងត្រូវការក្តីស្រឡាញ់ហើយនឹងជំនួយដែលជួយជ្រោមជ្រែងពីលោកគ្រូអ្នកគ្រូលោកអ្នកបងប្អូនទាំងខេត្តបន្ទាយមានជ័យក្នុងប្រទេសក៏ដូចជាក្រៅប្រទេសផងដែរសូមបញ្ជាក់ថាគ្រីស្មាស់ក្តីស្រឡាញ់នេះគឺជាកម្មវិធីដែលយើងធ្វើដើម្បីលើកតម្កើងនិងថ្វាយសិរីល្អដល់ព្រះនៃយើងមិនតែប៉ុណ្ណោះកម្មវិធីនេះជាលើកទី1សម្រាប់ខេត្តបន្ទាយមានជ័យដែលយើងត្រូវការការជួយជ្រោមជ្រែងទាំងកម្លាំងកាយកម្លាំងចិត្តសេចក្តីអធិដ្ឋានហើយជាពិសេសថវិកាដងវាយដែលយើងត្រូវការពីលោកអ្នកបងប្អូនទាំងអស់គ្នាដើម្បីឲ្យកម្មវិធីនេះអាចដំណើរការទៅបានពីព្រោះគម្រោងថវិកាសម្រាប់ដៃគូដែលគេជួយគឺគេមានចំនួនកំណត់ដូច្នេះយើងត្រូវការការជួយជ្រោមជ្រែងត្រូវការប្រាក់ដងវាយដើម្បីឧបត្ថម្ភបន្ថែមដើម្បីឲ្យកម្មវិធីនេះអាចដំណើរការទៅបានបាទសូមអរគុណចា៎អញ្ចឹងសូមអរគុណដល់លោកគ្រូចា៎អញ្ចឹងជាបន្តទៀតនេះតើមានលោកគ្រូណាលោកចង់មានប្រសាសន៍ចូលរួមបន្ថែមទៀតដែរទេចា៎បាទអរគុណច្រើនហើយខ្ញុំចូលរួមចំណែកបន្ថែមទៀតតកតងជាមួយនៅវិធីសាស្ត្រដើម្បីស្វែងរកថវិកាដើម្បីគាំទ្រនៅក្នុងព្រឹត្តិការណ៍ដ៏ធំរបស់យើងចា៎អញ្ចឹងជាវិធីសាស្ត្រមួយទៀតគឺយើងនៅបង្កើតនៅកម្មវិធីផ្សព្វផ្សាយទៅតាមបណ្ដាញសង្គមដើម្បីឲ្យអស់លោកអប្សរាហើយនៅបងអូនរួមជំនឿបងយើងទាំងក្នុងស្រុកក្រៅស្រុកគាត់បានដឹងអំពីព្រឹត្តិការណ៍ដ៏ធំរបស់យើងហើយដើម្បីយើងគៀងគរការគ្រប់គ្រងជាថវិកាសម្រាប់ប្រើប្រាស់នៅក្នុងកម្មវិធីរបស់អង្គនៅវិធីសាស្ត្រនៃការផ្សព្វផ្សាយនេះយើងក៏នៅផ្សព្វផ្សាយតាមរយៈវិទ្យុដើម្បីឲ្យបងអូនប្រិមិត្តអ្នកនិយមស្ដាប់វិទ្យុគាត់បានទទួលដំណឹងអំពីព្រឹត្តិការណ៍របស់ខ្ញុំយើងហើយគាត់អាចរួមចំណែកការគ្រប់គ្រងជាថវិកាចូលមកក្នុងកម្មវិធីបបផំផងដែរនៅជាងនេះទៅទៀតយើងមាន
វិធីសាស្ត្រមួយទៀតក្នុងការផ្សព្វផ្សាយដូចគ្នាគឺការផ្សព្វផ្សាយផ្ទាល់មាត់ឬផ្សព្វផ្សាយផ្ទាល់ពីមួយទៅមួយហើយផ្សព្វផ្សាយតាមក្រុមជំនុំផ្សព្វផ្សាយតាមមនុស្សដែលស្គាល់គ្នាអំពីមហាព្រឹត្តិការណ៍របស់ខ្ញុំយើងហើយយើងនៅគៀងគរការចូលរួមជាថវិកាជាកម្លាំងឬក៏ជាធនធានផ្សេងទៀតដែលព្រឹត្តិការណ៍របស់យើងត្រូវការអញ្ចឹងសូមអរគុណដល់លោកគ្រូសម្រាប់ការបកស្រាយយ៉ាងក្បោះក្បាយហើយជាបន្តទៀតនេះខ្ញុំសូមអនុញ្ញាតសួរសំណួរជាបន្តទៀតតើមានអ្វីដែលធ្វើឲ្យគ្រីស្ទបរិស័ទជឿជាក់និងមានបំណងចិត្តយ៉ាងផុលផុសក្នុងការដាក់ដង្វាយសម្រាប់កម្មវិធីមហោស្រពនៅឯនេះក្តីស្រឡាញ់នេះបាទទំនុកចិត្តនៅក្នុងការដាក់ដង្វាយចូលរួមមកក្នុងកម្មវិធីព្រឹត្តិការណ៍នៃមហោស្រពនេះគឺយើងមានរចនាសម្ព័ន្ធច្បាស់លាស់យើងមានកងធនាគាររួមកងធនាគាររួមហើយយើងមានគោលការណ៍នៃការចាយវាយច្បាស់លាស់ដែលមានតម្លាភាពហើយនឹងយើងមានភាពស្មោះត្រង់នៅក្នុងការចាត់ចែងដង្វាយរបស់លោកអ្នកបាទខ្ញុំចង់ឲ្យចូលរួមជាមួយនឹងតេតងជាមួយនឹងទំនុកចិត្តដែលលោកអ្នកបងប្អូនត្រូវចូលរួមក្នុងការដាក់ដង្វាយនេះគឺនៅចុងបញ្ចប់នៃព្រឹត្តិការណ៍យើងមានក្រុមការងារសាវនកម្មឬក៏អ្នកអូឌីតដែលត្រូវមកត្រួតហើយអូឌីតគ្រប់ទាំងរាល់ការចំណាយរបស់ផងពួកយើងដូច្នេះលោកអ្នកបងប្អូនដែលចូលរួមក្នុងការដាក់ដង្វាយនេះគឺអាចទុកចិត្តបានបាទសូមអរគុណបានបន្ថែមទៀតលើសទាំងអស់ក្នុងនាមយើងជាអ្នកជឿព្រះយេស៊ូវយើងជឿថាព្រះទ្រង់ជាគ្រប់ការទាំងអស់ទ្រង់ជាគ្រប់ទាំងការចំណាយគ្រប់ទាំងចំណូលរបស់យើងទាំងអស់គ្នាហើយយើងជឿព្រះយេស៊ូវយើងកោតខ្លាចព្រះអង្គអញ្ចឹងហើយរាល់ទាំងដងវាយថាវិការដែលអេដាមលោកទំទាវពុកម៉ែបងប្អូនអ្នកគ្នាលោកគ្រូអ្នកគ្រូជួយយើងនឹងប្រើដោយភាពស្មោះត្រង់បំផុតចា៎ជាចុងបញ្ចប់តើគណៈកម្មការហិរញ្ញវត្ថុមានសំណូមពរអ្វីខ្លះដល់គ្រីស្ទបរិស័ទនិងអ្នកដែលចង់ចូលរួមបាទសាជាថ្មីម្ដងទៀតសូមអរគុណសម្រាប់ចុងបញ្ចប់នៃសំណួររបស់យើងគឺគណៈកម្មការយើងមានសនំពោទៅដល់អស់លោកលោកស្រីបងប្អូនរួមជំនឿទាំងអស់ដែលចង់ចូលរួមនៅក្នុងការគ្រប់គ្រងដល់ព្រឹត្តិការណ៍របស់ផងយើងនៅក្នុងការថ្វាយដង្វាយដើម្បីជាភាពងាយស្រួលដល់ការចូលរួមថ្វាយដង្វាយមកកាន់កម្មវិធីរបស់ផងយើងគណៈកម្មការហិរញ្ញវត្ថុយើងគឺមានបង្កើតនៅកងធនាគារហើយនឹងមាន QR code សម្រាប់បង្កើតភាពងាយស្រួលដល់លោកអ្នកបងប្អូនដែលចង់ចូលរួមជាថវិកាសម្រាប់គ្រប់គ្រងក្នុងកម្មវិធីរបស់ផងយើងហើយ QR code នេះគឺមានទាំងលុយរៀលហើយមានទាំងលុយដុល្លារផងដែរដើម្បីងាយស្រួលសម្រាប់ការរួមចំណែករបស់លោកអ្នកបងប្អូនហើយជាសំណពររបស់យើងបន្ថែមទៀតរាល់ពេលដែលលោកអ្នកបងប្អូនបាន scan QR code ដើម្បីគ្រប់គ្រងកម្មវិធីរបស់ផងយើងសូមពិនិត្យមើលឈ្មោះព្រឹត្តិការណ៍របស់ផងយើងនៅក្នុងកងធនាគាររបស់យើងឲ្យបានច្បាស់លាស់ហើយកងធនាគារព្រឹត្តិការណ៍របស់ផងយើងគឺមានឈ្មោះថា Asmuscular Friends by S.Lee ហើយនៅក្នុងហ្នឹងយើងនឹងបញ្ជាក់បន្ថែមទៀតយើងនឹងមានទម្លាក់ QR code នេះនៅខាងក្រោមហើយយើងនឹងមានសរសេរឈ្មោះកងធនាគាររបស់ផងយើងបញ្ជាក់បន្ថែមទៀតនៅខាងក្រោមដើម្បីឲ្យបងប្អូនរួមជំនឿអស់លោកលោកស្រីទាំងអស់បានពិនិត្យកាន់តែច្បាស់ជៀសវាងការ
ចូលរួមហើយថាវិការអត់បានដល់ព្រឹត្តិការណ៍របស់ផងយើងហើយជាភាពងាយស្រួលមួយទៀតសម្រាប់លោកស្រីអរលោកអ្នកបងប្អូនបងប្អូនរួមជំនឿដែលថាអូខ្ញុំអត់មានចេះប្រើ QR code ទេអត់មានកងធនាគារទេតើខ្ញុំចង់ចូលរួមជាមួយនឹងកម្មវិធីមហាព្រឹត្តិការណ៍ Christmas របស់ផងយើងនៅក្នុងឆ្នាំនេះយ៉ាងដូចម្ដេចគណៈកម្មការអរិយវិធុរបស់យើងបានបង្កើតលក្ខណៈងាយស្រួលថែមទៀតជូនដល់លោកស្រីបងប្អូនទាំងអស់គ្នាដើម្បីចូលរួមគាំទ្រមកកាន់ព្រឹត្តិការណ៍របស់ផងយើងគឺយើងមានគណៈកម្មការរបស់ផងយើងគាត់ជាអ្នកទទួលថវិកាចូលដោយផ្ទាល់ពីសំណាក់អស់លោកស្រីអញ្ចឹងយើងមានលោកគ្រូលីសរ៉នដែលជាប្រធានគណៈកម្មការអរិយវិធុរបស់ផងយើងហើយលោកស្រីអាចទំនាក់ទំនងមកកាន់គាត់ផ្ទាល់តាមរយៈលេខទូរស័ព្ទរបស់គាត់ដែលយើងនឹងដាក់ជូននៅខាងក្រោមនេះបាទសូមអរគុណសូមព្រះប្រទានពរចាំលោកលោកស្រីលោកគ្រូអ្នកគ្រូវិលនិងគ្រីបរិស័ទទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនេះជាផែនការការគៀងគររបស់ថាវិការរបស់គណៈកម្មការហិរញ្ញវត្ថុនៃព្រឹត្តិការណ៍មហោស្រពនោឯនៃក្រេស្រឡាញ់ដូច្នេះហើយសូមលោកលោកស្រីអ្នកគ្រូលោកគ្រូវិលនិងគ្រីបរិស័ទទាំងក្នុងនិងក្រៅប្រទេសទាំងអស់មេត្តានឹងចូលរួមដើម្បីឲ្យមានព្រឹត្តិការណ៍នេះកើតឡើងដើម្បីជាដំណឹងល្អដល់ប្រជាពលរដ្ឋទូទាំងខេត្តបន្ទាយមានជ័យក៏ដូចជាទូទាំងប្រទេសកម្ពុជាបានចូលរួមហើយបានទទួលដំណឹងល្អជាព្រះអង្គសង្គ្រោះនៃយើងទាំងអស់គ្នាបើសិនជាអស់លោកអ្នកបងប្អូនលោកគ្រូអ្នកគ្រូមានសំណួរអ្វីឬជាចម្ងល់សូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទនៅខាងក្រោមសូមអរគុណសូមជម្រាបលាសូមព្រះប្រទានពរ